តែនិយាយអំពីរឿងគ្រូដែលគាត់ចិញ្ចឹមគោនិងគ្រូអាគមដែលគាត់មានឱវាទជាព្រាយអញ្ចឹងរឿងនៅកំពង់ចាមប្រហែលជាគ្រប់គ្នាគិតថាគោនឹងជាគោស្ពាន់ឬក៏លក្ខណៈកបីស្ពាន់តែនឹងឯតែធាតុពិតកបីនឹងគឺជាកបីរស់មែនហើយគ្រូនឹងជាគ្រូចិញ្ចឹមខ្មោចពាក់ព័ន្ធជាមួយគ្រូនឹងគាត់មិនមែនជាគ្រូអាគមទេណា គាត់មិនមែនជាគ្រូអាគមទេគឺគាត់ជាគ្រូដែលខាបព្រលឹងខ្មោចគាត់នឹងមិនមែនជាគ្រូស្នេហ៍ហើយគាត់ក៏មិនមែនជាគ្រូមុនអាគមគាថាដែរតែផ្ទុយទៅវិញគាត់គឺជាគ្រូដែលចេះសែបមុនខាបព្រលឹងនៃវិញ្ញាណហ្នឹងហើយសាបមុននៃវិញ្ញាណអញ្ចឹងអ្នកទាំងអស់គ្នាមុននឹងខ្ញុំនិយាយ អំពីរឿងខាបព្រលឹងវិញ្ញាណខ្មោចនិងកបីព្រាយឬក៏កបីអឋានការពិតថ្ងៃនេះមានពីររឿងតែគ្រាន់តែអត់ចាំមើលសិនថារឿងមួយនេះវាវែងដល់កម្រិតណាវាអាចនឹងយូរទេហ្នឹងឯងហើយរឿងទី2ពាក់ព័ន្ធនឹងឆ្កែខ្មៅអឋានតែឥឡូវខ្ញុំនិយាយរឿងរឿងគ្រូមួយសិនមុននឹងខ្ញុំនិយាយខ្ញុំបញ្យលបញ្យលគ្រប់គ្នាសិនអ្នកទាំងអស់គ្នាត្រូវដឹងថា គ្រូដែលសន្ធំនៃវិញ្ញាណឬក៏គ្រូដែលខាបនៃព្រលឹងខ្មោច គ្រូទាំងអស់នឹងតើគាត់ខាបដោយរបៀបម៉េចតើគាត់ខាបដោយរបៀបម៉េចគាត់និយាយជាមួយខ្មោចដោយរបៀបម៉េចហើយរបៀបនៃការចាប់ខ្មោចរបស់ពួកគាត់ចាប់របៀបម៉េចថ្ងៃនេះខ្ញុំទលាយទំលាយឲ្យអស់ធម្មតាគ្រូខ្មោចសំបីតែខ្ញុំសំបីតែខ្ញុំណាពេលណាដែលចាប់ព្រលឹងខ្មោចតើគេចាប់របៀបម៉េចគេមិនមែនចាប់ព្រលឹងខ្មោចដូចនៅគ្រូម៉ៅសានទេណា អ្នកទាំងអស់នេះកុំលឺថាចាប់ខ្មោចចាប់ខ្មោចអូដោយលោកគ្រូម៉ៅសានអញ្ចឹងណាលោកគ្រូម៉ៅសានចិនគេទៅចាប់ខ្មោចចាប់អីដាក់ចូលទៅក្នុងឃ្លោកគេដាក់ចូលទៅក្នុងឆាត់ឬក៏គេដាក់ចូលទៅអឺយេទៅសឹងរបស់គេតែធៀបពិតខ្មែរយើងអត់តែប្រើក្បួនតម្រាទៅចាប់ខ្មោចបែបអញ្ចឹងទេចុះការចាប់ខ្មោចរបស់គ្រូខ្មែរគេចាប់របៀបម៉េចយើងដឹងស្រាប់ទេណា ការចាប់ខ្មោចរបស់គ្រូខ្មែរមិនមែនចាប់យកមកដាក់នៅក្នុងក្អមសន្ធំវិញ្ញាណទេពេលណាដែលគេចាប់បានហ្នឹងហើយគេអត់យកខ្មោចនឹងមកចិញ្ចឹមវាទេព្រោះអានឹងជាខ្មោចតៃហោងខាងក្រៅគេអត់សូវចាប់វាទេគេគ្រាន់តែឧទាហរណ៍ថាចេះខ្ញុំមានបងប្អូនហៅខ្ញុំឲ្យទៅជួយចាប់ខ្មោចមួយនៅអាគារមួយនៅទីតាំងមួយនៅដើមឈើមួយឬក៏នៅកន្លែងណាមួយ អញ្ចឹងពេលដែលខ្ញុំទៅចាប់ខ្មោចហ្នឹងមិនមែនចាប់ខ្មោចហ្នឹងដើម្បីយកមកប្រើប្រាស់ទេណាគេអត់ប្រើប្រាស់វិញ្ញាណអញ្ចឹងទេគេចាប់វាយកមកក៏ពិតមែនតែគេគ្រាន់តែយកវាមកហ្នឹងយកមកទុកប្រើពេលមានអីមួយទេវាខុសពីខ្មោចដែលគ្រូនឹងចិញ្ចឹមយល់ទេដូចខ្ញុំឧទាហរណ៍មិញឲ្យយល់ចាំខ្ញុំចូលរឿងហ្នឹងហ្នឹងណាខ្ញុំទៅចាប់ខ្មោចហ្នឹងយកមក ពេលដែលខ្ញុំដេញព្រលឹងខ្មោចហ្នឹងហើយខ្ញុំក៏សន្ធំព្រលឹងខ្មោចហ្នឹងមកចូលក្នុងក្អមអញ្ចឹងតើសួរថាព្រលឹងហ្នឹងខ្ញុំយកទៅណាទី1ខ្ញុំគ្រាន់តែយកវាមកគ្រាន់តែធ្វើអ្វីមួយមកពេលទេរួចក៏កំចាយព្រលឹងវិញ្ញាណហ្នឹងចោលទី2ខ្ញុំចាប់ព្រលឹងហ្នឹងមកហើយខ្ញុំយកព្រលឹងហ្នឹងទៅកប់ចោលឬក៏បដែតទឹកចោលតែដោយឡែកខ្មោចនៃការចាប់និងខ្មោចនៃការចិញ្ចឹមគឺវាខុសគ្នា អញ្ចឹងខ្មោចដែលការចាប់គឺយើងចាប់ពីកន្លែងផ្សេងយកមកតែខ្មោចចិញ្ចឹមសួរតែខ្មោចចិញ្ចឹមនឹងមកពីណាវិញអូនត្រូវដឹងថាខ្មោចចិញ្ចឹមនិងព្រាយចិញ្ចឹមនេះគឺគ្រូនឹងគាត់អ្នកបង្កើតវាមកគ្រូនឹងអ្នកបង្កើតវាអ្នកបង្កើតវាតើគ្រូនឹងបង្កើតខ្មោចនឹងវាចេញមកពីណាខ្មោចនឹងគឺវាចេញមកអំពីត្រកូលនៃអាថ័នរបស់គាត់ នៃមុនអាគមគាថាដែលគាត់មានគាត់អត់ចាប់ខ្មោចស្រុកទេណាខ្មោចព្រាយទាំងអស់ហ្នឹងមិនមែនជាខ្មោចស្រុកទេគឺខ្មោចព្រៃបានន័យថាវាជាត្រកូលវិញ្ញាណដែលនៅក្នុងព្រៃអញ្ចឹងគ្រូនេះគេសន្ធំពីព្រៃមកវិញទេអញ្ចឹងព្រាយនិងខ្មោចដែលគាត់ចិញ្ចឹមហ្នឹងមិនមែនខ្មោចស្រុកគឺខ្មោចព្រៃហើយអ្នកទាំងអស់នេះត្រូវដឹងថាខ្មោចស្រុកនិងខ្មោចព្រៃអំណាចខុសគ្នាទៀតអំណាចខ្មោចព្រៃអំណាចជាងខ្មោចស្រុកវាមានអធិពលជាងវាខ្លាំងជាងវាខ្លាចជាងវាខុសខើជាងណាអញ្ចឹង គ្រូដែលចិញ្ចឹមនៃពពួកខ្មោចដែលចាប់ហ្នឹងគេគ្រាន់តែប្រើតាមមួយពេលមួយពេលទេគេអត់ប្រើវារហូតទេគេអត់ប្រើវារហូតសូម្បីតែខ្ញុំក៏អត់ប្រើវារហូតដែរអញ្ចឹងខ្ញុំនិយាយពីព្រាយខ្ញុំវិញខ្ញុំនិយាយពីព្រាយរបស់ខ្ញុំវិញឲ្យគ្រប់គ្នាងាយយល់ខ្ញុំក៏មានខ្មោចចិញ្ចឹមដែរណាខ្ញុំក៏មានដែរតែខ្មោចដែលខ្ញុំទៅចាប់នៅកន្លែងណាមួយខ្មោចដែលខ្ញុំទៅចាប់នៅកន្លែងណាមួយខ្មោចហ្នឹងខ្ញុំគ្រាន់តែយកវាមកទុកវាដោយឡែកអត់មានពាក់ព័ន្ធជាមួយនឹងអាសនៈរបស់ខ្ញុំទេទុកតែឯងដោយឡែកខ្មោចហ្នឹងខ្ញុំគ្រាន់តែប្រើនៅពេលណាមួយដែលខ្ញុំគិតថាគួរប្រើវាហើយប្រើវាទៅទៅហើយគឺវាទៅគឺវាទៅហើយអញ្ចឹងកុំចាយព្រលឹងវាតាមក្រោយតែអាព្រាយដែលខ្ញុំចិញ្ចឹមនេះអានៅក្នុងអាសនៈនេះអានឹងខ្ញុំប្រើវាចាំបាច់ហ្មងងាកប្រើងាកប្រើហ្មងហ្នឹងប្រើរហូតហើយត្រូវបន្តងព្រលឹងវាមកវិញវិញ្ញាណទាំងអស់ហ្នឹងគឺចាប់មកពីណាខ្ញុំអត់លាក់បាំងមួយគ្រប់គ្នាព្រាយហ្នឹងគឺខ្ញុំទីមួយខ្ញុំសធំពីព្រៃមកពេលដែលខ្ញុំទៅធ្វើប្រពិធីនៅក្នុងព្រៃគឺខ្ញុំតែងតែបន្តងព្រលឹងព្រាយមកទី2គឺខ្ញុំបំបីកាលាអាឋានពេលណាធម្មតានៅក្នុងកាលាអាឋានវាតែងតែមានព្រាយសន្ធំនៅនឹងគ្រប់មេអាឋានស្នេហ៍និងអាឋានព្រាយវាតែងតែមានព្រាយរបស់វាអញ្ចឹងបំបីកាលាវាយកព្រលឹងនឹងប្រើអាហ្នឹងវាអញ្ចឹងណាអាហ្នឹងរបៀបនៃការចិញ្ចឹមព្រាយរបៀបរបស់គេហើយអាហ្នឹងគឺបែបអញ្ចឹងណាអញ្ចឹងចូលមកសាច់រឿងរបស់យើងវិញចូលមកសាច់រឿងរឿងមួយនេះខ្ញុំទទួលបានអំពីបងប្អូនអ្នកដែលនៅកំពង់ចាមដូចគ្នាណាអ្នកដែលនៅកំពង់ចាមស្ដាប់ណាអ្នកទាំងអស់នេះស្ដាប់ខ្ញុំសិនណាអញ្ចឹងខ្ញុំអត់ទាន់អាន comment ជាមួយអ្នកទាំងអស់នេះទេកូនមើលរឿងមែនឥឡូវយកទៅមើលអស់ថ្មបាត់ហើយហ្នឹង សាក់ថ្មតា ឥឡូវសាក់ថ្មសិនសាក់ថ្មសិនចាំតិចទៀតកូនយកលេង OK ហេ សាក់ថ្មសិនអស់ថ្មលេងហើយខ្ញុំទទួលបានពីមនុស្សម្នាក់ដែលគាត់នឹងគឺជាជាអាចនិយាយថាចេះគាត់ជាមួយនឹងគ្រូម្នាក់នឹងឪពុករបស់គាត់នឹងលោកគ្រូម្នាក់នឹងជាចដូនមួយគ្នាជាចដូនមួយគ្នាហ្នឹងហើយជាចដូនមួយគ្នារឿងហ្នឹងចេះមានលោកគ្រូម្នាក់ពនាមខាងក្រៅដែលគេតែងតែហៅឈ្មោះលោកគ្រូម្នាក់ហ្នឹងដែលនៅកំពង់ចាមហ្នឹងគេតែងតែហៅគ្រូហ្នឹងថាគ្រូសឬក៏គេហៅគ្រូសពុតសលោកគ្រូហ្នឹងគេតែងតែឲ្យឈ្មោះអញ្ចឹងព្រោះគាត់តែងតែពាក់សតែឈ្មោះពិតរបស់គាត់ហ្នឹងហើយឈ្មោះពិតរបស់គាត់គាត់អត់បានចាំទេតែបើឲ្យអាចជាចំណាំបានខ្លះគេច្រើនតែហៅគាត់ថាលោកគ្រូធុលតែមិនដឹងថាឈ្មោះហ្នឹងពិតរបស់គាត់ឬក៏អត់ទេតែជាទូទៅគេតែងតែហៅគាត់ថាលោកគ្រូសលោកគ្រូម្នាក់ហ្នឹងគាត់មានអាសនៈតែអាសនៈរបស់គាត់អត់ធំទេអាសនៈរបស់គាត់ល្មមល្មមហើយនៅក្នុងអាសនៈរបស់គាត់ទៀតគឺអត់មានបាយសីទេតែមានជាកតោងដែលគាត់តែងតែកាច់កតោងនឹងពេដែលដាក់នៅអាសនៈរបស់គាត់ហើយគ្រូម្នាក់ហ្នឹងគាត់មានបច្ចុប្បន្ន6ជាងហើយ6ជាងហើយតែសូមបញ្ជាក់បន្តិចណាលោកគ្រូហ្នឹងបានស្លាប់នៅក្នុងឆ្នាំ2017លោកគ្រូហ្នឹងស្លាប់បាត់ហើយតាខ្ញុំចូលតអញ្ចឹងគ្រូម្នាក់ហ្នឹងគាត់ស្លាប់តាំងពី2017រួចហើយគាត់ស្លាប់បាត់ហើយណាដល់ពេលដែលគាត់ស្លាប់បាត់ហើយនិយាយអំពីប្រវត្តិរបស់គាត់លោកគ្រូហ្នឹងគាត់អត់មានប្រពន្ធទេគ្រូហ្នឹងណាគាត់អត់មានប្រពន្ធទេគាត់មានកបីមួយនឹងគាត់មានកបីរបស់គាត់មួយកបីហ្នឹងជាកបីរស់ឯងដែលគាត់តែងតែចងកបីហ្នឹងនៅខាងក្រោយផ្ទះគាត់រហូតកបីមួយហ្នឹងគាត់តែងតែចងនៅខាងក្រោយផ្ទះហើយទៅគ្រូហ្នឹង តាមដែលអ្វីដែលអ្នកភូមិមួយហ្នឹងគេធ្លាប់ពឹងពាក់ពឹងពោគ្រូម្នាក់ហ្នឹងគ្រូម្នាក់ហ្នឹងចេះរបៀបនៅក្នុងការហៅខ្មោចមានកូនសិស្សរបស់គ្រូនឹងម្នាក់ដែលគេធ្លាប់ទៅរកគ្រូមួយហ្នឹងកាលពីនៅក្នុងឆ្នាំ2013បាននិយាយប្រាប់គាត់ថាចេះកាលហ្នឹងកូនសិស្សម្នាក់ហ្នឹងបានបាត់របស់បានបាត់របស់បាត់ជាខ្សែកបាត់ជាអីចឹងទៅរួចគាត់ក៏ពឹងគ្រូហ្នឹងដើម្បីឲ្យលោកគ្រូម្នាក់ហ្នឹងជួយប្រមាលមើលថាអីវ៉ាន់របស់គាត់ហ្នឹងបាត់ទៅណាអ្នកណាអ្នកលួចព្រោះដោយសារតែគ្រួសារមួយដែលទៅពឹងគ្រូហ្នឹងគាត់សង្ស័យនៅលើគ្រួសាររបស់គាត់សមាជិករបស់គាត់អ្នកយកអញ្ចឹងគាត់គ្រាន់តែចង់ទៅមើលថាអ្នកណាអ្នកយកហ្នឹងរូបរាងមិនសបល់មិនសក់មិនអាយុអាចទៅណើប៉ុណ្ណាអាចទៅណើហ្នឹងប៉ុណ្ណាអញ្ចឹងដែរបន្ទាប់មកពេលដែលទៅរកគ្រូម្នាក់ហ្នឹងឲ្យមើលគ្រូម្នាក់ហ្នឹងគឺគាត់នឹងបានខាបហៅព្រលឹងខ្មោចមកហ្នឹងហើយហើយកាលដែលកូនសិស្សនឹងទៅរកនៅលបាក់ខ្ទង់ម៉ោង4ល្ងាចហ្នឹងហើយលបាក់នៅខ្ទង់ម៉ោង4ល្ងាចដល់ពេលដែលគ្រូនឹងអុជធូបអុជទៀនចាប់ផ្ដើមសូត្រពិធីរបស់គាត់ដែលហៅពពួកខ្មោចទាំងអស់មកតែពេលហ្នឹងអ្នកដែលទៅរកគ្រូនឹងគាត់អត់បានឃើញអីទេគាត់អត់បានឃើញអីទេគ្រាន់តែគាត់មានអារម្មណ៍ថាចម្លែកនៅក្រោយពេលដែលគ្រូម្នាក់នឹងបានសូត្រគាថាហើយគឺមានអារម្មណ៍ថាដូចជាចម្លែកអារម្មណ៍ណាហើយដូចជាមានអារម្មណ៍ថានៅគិគិចិត្តគាត់ដូចជាមនុស្សដើរកាត់ហើយដូចជាជះខ្យល់មកប៉ះក្រោយខ្នងអញ្ចឹងបន្ទាប់មកគ្រូនឹងគ្របកណាត់សលើក្បាលហើយកំពុងតែនិយាយចរចារួចគាត់ក៏បើកកណាត់សនឹងចេញរួចគាត់ក៏ងើយឡើងទៅលើងើយឡើងទៅមើលខាងលើដូចតណៅតំណងដូចជាមានខ្មោចនឹងកំពុងតែអង្គុយនៅខាងលើហ្នឹងគាត់ងាកទៅគាត់សួរអ្នកហ្នឹងគាត់បានន័យថាគាត់កំពុងតែនិយាយជាមួយពពួកវិញ្ញាណកំពុងតែនិយាយជាមួយខ្មោចគាត់កំពុងនិយាយជាមួយគេគាត់ប្រើខ្មោចហ្នឹងថាពួកឯងទៅរោរបស់ហ្នឹងឲ្យឃើញអ្នកណាអ្នកយកកាច់អាហ្នឹងយករបស់មកឲ្យគេវិញតែពួកឯងយករបស់មកឲ្យគេមិនបានពួកឯងក៏អត់ត្រូវនៅដែរបានន័យថាកន្លែងហ្នឹងគ្រូនឹងកំពុងប្រើខ្មោចហ្នឹងឲ្យទៅរោរបស់ហ្នឹងបើឯងមកវិញឯងអត់បានរបស់ហ្នឹងមកវិញទេអត់ធ្វើវាទេអត់កាច់វាទេអត់បានលទ្ធផលមកវិញទេវិញ្ញាណឯងក៏ខ្ចាយដែរអញនឹងកំចាយវិញ្ញាណឯងចោលអាហ្នឹងន័យរបស់គ្រូនឹងក៏ចង់និយាយចឹងពេលដែលគ្រូនឹងនិយាយរួចគាត់ក៏ងាកមកអ្នកនឹងវិញងាកមករកកូនសិស្សដែលបរោគាត់នឹងគាត់ក៏និយាយថា1ម៉ោងទៀត1ម៉ោងទៀតចាំគាត់ប្រាប់រួចទៅរំលងបាន1ម៉ោងមែនគ្រូនឹងក៏បានប្រាប់គ្រូនឹងក៏បានប្រាប់ថារបស់នឹងមនុស្សសបល់នេះសក់ត្រឹមនេះរបស់នឹងកំពុងតែឃ្លាតឆ្ងាយពីផ្ទះហើយរបស់នឹងនៅតែនេះនៅទិសខាងនេះទៅរកកន្លែងនឹងទៅឃើញហើយមែនពេលដែលកូនសិស្សនឹងទៅរករបស់នឹងគឺពិតជាជួបមែនដូចនឹងអ្វីដែលគ្រូនឹងបាននិយាយមែនគឺរកឃើញរបស់នឹងមែនខ្សែកពីរខ្សែអញ្ជៀនមកវងអញ្ចឹងពេលដែលគាត់រករបស់ឃើញពេលដែលគាត់មកពឹងគ្រូហ្នឹងក៏គាត់បានសន្យាថាលោកគ្រូបើលោកគ្រូជួយខ្ញុំបានខ្ញុំនឹងយកសនិបមកជូនលោកគ្រូអញ្ចឹងពេលដែលរបស់នឹងរកឃើញតាមការសន្យាកូនសិស្សម្នាក់ហ្នឹងក៏បានមកជួបគ្រូហ្នឹងនៅថ្ងៃស្អែកនៅថ្ងៃស្អែកពេលព្រឹកមកជួបគ្រូគ្រូហ្នឹងក៏និយាយថាចេះតនិបជាលុយតនិបជាបច្ច័យគាត់ដាក់ប្រមាណដាក់ទៅនឹងជាសទ្ធារបស់អ្នកតែអ្នកត្រូវតែមានបាយសបាយក្រហមត្រូវតែមានបាយសបាយក្រហមផ្លែឈើហើយនឹងធូបទៀនហើយត្រូវមានដើមចេកមួយដើមត្រូវយកទៅឲ្យគ្រូនឹងនៅម៉ោងនៅពេលល្ងាចលបាក់នៅក្នុងម៉ោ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 ង4ទៅម៉ោង5ត្រូវតែយកទៅឲ្យគាត់គ្រឿងទាំងបាយទាំងអស់ហ្នឹងហើយសួរតែគ្រឿងទាំងបាយមួយនោះវាពាក់ព័ន្ធជាមួយបារមីទេវាអត់ពាក់ព័ន្ធទេគ្រាន់តែរៀបរាប់ពីគ្រឿងទាំងបាយមកដឹងថានឹងគ្រឿងទាំងបាយរបស់ខ្មោចព្រាយបាត់ហើយអញ្ចឹងគាត់ក៏ធ្វើតាមអ្វីដែលគ្រូនឹងបានផ្ដាំផ្ញើគាត់ក៏បានធ្វើបាយសបាយក្រហមមានផ្លែឈើមានល្ងណាមានពោតមានអីចឹងទៅគ្រឿងទាំងបាយហើយមានដើមចេកមួយដើមយកទៅឲ្យគ្រូនឹង ពេលដែលយកទៅឲ្យគ្រូហ្នឹងគ្រូហ្នឹងគាត់ក៏មូលមលូគាត់មូលមលូសៀតនឹងតិចរបស់គាត់អញ្ចឹងទៅណាដូចយើងសៀតបរិយអញ្ចឹងណាសៀតនឹងតិចរបស់គាត់រួចគាត់ក៏កាត់កាប់ដើមចេកឆិតរបៀបចិត្តចិត្តឈៀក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 កាត់ជាកតងកាត់ជាកតោគាត់ក៏ដាក់គ្រឿងដង្វាយដែលគេយកមករៀបឲ្យហ្នឹងដាក់នៅក្នុងហ្នឹងរួចគាត់ក៏យកទៅដាក់នៅកន្លែងរបស់គាត់ហើយកន្លែងដែលគាត់យកទៅដាក់នោះចាកន្លែងដែលគាត់យកទៅដាក់នោះគឺមិនមែនដាក់នៅលើអាសនៈរបស់គាត់ទេមិនមែនដាក់នៅលើអាសនៈរបស់គាត់ទេគឺយកទៅដាក់នៅខាងក្រោយកន្លែងដែលគាត់ចិញ្ចឹមកបីនៅកន្លែងដែលគាត់ចិញ្ចឹមកបីហ្នឹងហ្នឹងហើយក៏មានពីងដែរមានពីងពីដើមអាពីងគេពីងគេដាក់ប្រហុកមានពីងដែលដាក់ប្រហុកហ្នឹង3 4ដែលនៅកន្លែងហ្នឹងអញ្ចឹងគាត់យកគ្រឿងតង្វាយទាំងអស់ហ្នឹងទៅដាក់នៅកន្លែងកបីនៅលើពីងមួយហ្នឹងតែអត់ដឹងថាដាក់ហ្នឹងដាក់ឲ្យនរណាណាដោយហេតុអ្នកដែលតែពឹងពាក់គ្រូនឹងឲ្យជួយហ្នឹងគាត់មានអារម្មណ៍ខ្លាចហើយគាត់មានអារម្មណ៍ថាដូចព្រឺសវល់ខ្លាំងណាស់គាត់ក៏សុំលោកគ្រូត្រឡប់មកវិញដោយតែគាត់សុំលោកគ្រូត្រឡប់មកវិញរួចអញ្ចឹងទៅណាក៏ផាត់ម្នាក់ហ្នឹងទៅអ្នកទី2អ្នកទី2ហ្នឹងអ្នកពីចងាយមិនមែនជាអ្នកដែលនៅក្នុងស្រុកខេត្តកំពង់ចាមទេអ្នកដែលមកពីចងាយនេះគឺអ្នកពីកចេះដោយគាត់ល្បីអំពីរឿងគ្រូហ្នឹងអ្នកកចេះនេះក៏បានមករកគ្រូហ្នឹងបានមកជួបគ្រូហ្នឹងក៏មកពឹងពាក់គ្រូហ្នឹងថាលោកគ្រូខ្ញុំចង់ធ្វើឲ្យលោកគ្រូឲ្យលោកគ្រូជួយធ្វើហៅប្តីខ្ញុំត្រឡប់មកវិញដោយសារប្តីគាត់មានស្រីអីមួយមួយចឹងទៅតែគ្រូនឹងបាននិយាយជាមួយគាត់វិញថាគាត់អត់ចេះរបៀងស្នេហ៍ទេតែមកប្រើខ្មោចឲ្យទៅធ្វើបានតែបើឲ្យគាត់សូត្រមុនគាថាស្នេហ៍គាត់អត់ចេះទេគាត់អត់ចេះទេណាគាត់បានមកប្រើព្រាយខ្មោចឲ្យទៅណាប្រើព្រាយខ្មោចឲ្យទៅអញ្ចឹងអ្នកដែលពឹងហ្នឹងអ្នកដែលនៅកចេះហ្នឹងក៏និយាយថាមិនក៏បានដែរឲ្យទៅលោកគ្រូជួយខ្ញុំបានខ្ញុំនឹងជូនសគុណលោកគ្រូអញ្ចឹងគ្រូហ្នឹងក៏គាត់និយាយថាចាំយប់ចាំយប់ចាំអ្នកមកជួបខ្ញុំចាំយប់ចាំអ្នកមកធ្វើតែអ្នកត្រូវមានទៀនសមកគូធូបមួយដុំកណាត់សមួយម៉ែត្រត្រូវយកមកឲ្យខ្ញុំណាស្ដាប់ណាត្រូវមានទៀនសមកគូធូបមួយដុំកណាត់សមួយម៉ែត្រត្រូវតែយកមកឲ្យគ្រូនឹងអត់ដឹងថានឹងជាតតនឹបឬក៏យ៉ាងណានៅពេលដែលអ្នកកចេះនឹងយកគ្រឿងដង្វាយនឹងទៅជួគាត់លបាក់នៅក្នុងម៉ោង9យប់នេះឯងដល់ពេលដែលគាត់រឿងពិតនៅកំពង់ចាមស្ដាប់សិនពេលដែលទៅដល់នឹងម៉ោង9យប់គាត់ក៏បានឡើងទៅផ្ទះលោកគ្រូផ្ទះលោកគ្រូមួយនេះគឺបិទល្ងិតឈឹងហ្នឹងឯងបិទល្ងិតឈឹងអានឹងតាមអាតាមអ្វីដែលហៅថាអ្នកកចេះហ្នឹងគាត់បានមករកគ្រូនៅកំពង់ចាមហ្នឹងណាខ្ញុំនៅកចេះដែរអត់ដឹងផងមិនរឿងថ្ងៃទេមិនរឿងថ្ងៃទេហើយបាច់ភ័យឯងនៅកចេះតែមិនរឿងហែងទេដល់តែពេលអញ្ចឹងទៅអ្នកកចេះហ្នឹងគាត់ឡើងទៅរកគ្រូហ្នឹងនៅលើផ្ទះគ្រូហ្នឹងគាត់កំពុងតែអង្គុយនៅមុខអាសនៈរបស់គាត់ហើយអាសនៈរបស់គាត់មានបាំងវាំងនូនខ្មៅមានបាំងវាំងនូនខ្មៅគាត់ក៏យកគ្រឿងដង្វាយហ្នឹងទៅឲ្យគ្រូគ្រូហ្នឹងក៏ទៀនយកធូបទៀនហ្នឹងយកមកអុចហ្នឹងឯងយកមកអុចនៅលើផ្តិលមួយផ្តិលហ្នឹងបានផ្កាប់ហើយអុចទៀននៅលើផ្តិលហ្នឹងហ្នឹងណាអុចទៀននៅលើផ្តិលហ្នឹងក្រាលកណាត់សហ្នឹងក្រាលកណាត់សរួចដាក់ផ្តិលមកហើយអុចទៀនពីលើផ្តិលហ្នឹងរួចក៏គាត់អុចធូបនិយាយគាត់ក៏សួរទៅកាន់អ្នកហ្នឹងសួរទៅកាន់អ្នកដែលមកពីកចេះហ្នឹងថាប្តីឈ្មោះអីឆ្នាំអីអីចឹងទៅសួរពេលដែលសួររួចគាត់ថាបានគាត់ក៏ចាប់ផ្ដើមអុចភ្លើងទៀនហ្នឹងស្ដាប់សិនទៅគាត់ក៏ចាប់ផ្ដើមអុចភ្លើងទៀនមួយនឹងឡើងណាអុចភ្លើងទៀនមួយនឹងឡើងគាត់ក៏ចាប់ផ្ដើមសូត្រពិធីគាត់ក៏សូត្រពិធីរបស់គាត់ដែលគាត់ចេះហៅខ្មោចព្រាយនឹងមកហ្នឹងហើយគាត់ក៏ចេះហៅព្រាយនឹងនឹងតាមអ្វីដែលអ្នកទៅនៅកចេះនឹងនិយាយប្រាប់ដែរថាពេលហ្នឹង ក្រោយអំពីដែលគ្រូនឹងសូត្រហើយគាត់ក៏បើកភ្នែកតិចតិចហើយនិយាយដូចជានិយាយជាមួយអ្នកណាគេម្នាក់ដែលនៅខាងក្រោយខ្នងអ្នកនឹងដូចកំពុងតែនិយាយនៅខាងក្រោយខ្នងរួចគាត់ក៏ឲ្យអ្នកដែលមកពីកញ្ចេះនឹងងាកចេញគាត់ថាងាកចេញខ្ញុំនិយាយមួយគេពេលដែលគាត់និយាយនឹងគឺបានន័យថាហ្នឹងហើយគឺបានន័យថាគ្រូនឹងកំពុងតែនិយាយជាមួយខ្មោចនឹងនៅខាងក្រោយខ្នងអ្នកដែលមកពឹងនឹងពេលដែលគាត់និយាយហើយអីហើយហ្នឹងហើយតាមដែលអ្នកកញ្ចេះនឹងនិយាយថាស្រាប់ជាគ្រូនឹងនិយាយរួចក៏លឺសំឡេងដើរចេញពីខាងក្រោយខ្នងរបស់គាត់ដើរចុះពីលើផ្ទះគ្រូនឹងហ្មងសំឡេងសម្រាប់ជើងមនុស្សដើរទាំងដែលអត់មានមនុស្សសោះហ្មងគាត់ថានៅលើផ្ទះមួយហ្នឹងណាមានតែគ្រូហ្នឹងមានតែគាត់មានតែគាត់មីងរបស់គាត់និងអ្នកដែលជូនមកហ្នឹងឯងនិយាយរួមនៅលើផ្ទះហ្នឹងមានគ្នាត្រឹមតែ4នាក់ឯងមានគ្នាតែ4នាក់ឯងតែពេលដែលគ្រូនឹងនិយាយចរចាជាមួយពពួកផ្លូវល្ងិតខ្មោចអស់នឹងរួចស្រាប់តែលឺសំឡេងដើរចេញពីខាងក្រោយខ្នងដូចមនុស្សយើងងើបអង្គុយអើដូចថារបៀបងើបអង្គុយហើយងើបឈរលឺដូចមនុស្សយើងប្រែប្រុងខ្លួនប្រាណអញ្ចឹងចាប់ផ្ដើមទូសក្រឹកក្រឹកក្រឹកងើបឈរហើយសំឡេងដើរពីក្រោយខ្នងរបស់ពួកគាត់ហ្មងលឺសំឡេងដើរចេញដើរចុះទៅខាងក្រោមបាត់សំឡេងមួយហ្នឹងគឺជាសំឡេងរបស់មនុស្សដើរហ្មងពេលដែលគាត់និយាយជាមួយគ្រូហ្នឹងថាលោកគ្រូមិនហើយហ្នឹងណាហ្នឹងហើយពេលដែលគាត់និយាយថាលោកគ្រូមិនហើយហ្នឹងណាគ្រូនឹងនិយាយថាចាំបន្តិចបានអត់គេកំពុងទៅអញ្ចឹងណាគេកំពុងទៅរួចគ្រូនឹងក៏បាននិយាយថាចែកឃើញអីក៏ដោយឮអីក៏ដោយកុំខ្លាចហ្នឹងណាគ្រូនឹងនិយាយថាឮអីក៏ដោយឃើញអីក៏ដោយកុំខ្លាចក្រោយអំពីដែលគ្រូនឹងនិយាយអីរួចជាមួយអ្នកហ្នឹងរួចមកសបកកបីហ្នឹងណាកបីហ្នឹងវាដូចរបៀបវាជ្រួលខ្មែរខ្មែរយើងគេហៅកបីឡើងប្រេងឬកបីអេគេហៅកបីគេកបីឡើងកបីឃើញដើមចេកវត្តគេហៅគេអាហ្នឹងកបីហ្នឹងវាក៏ជ្រួលដល់ពេលតែកបីហ្នឹងក៏ជ្រួលគ្រូហ្នឹងក៏គាត់អើតមើលពីលើផ្ទះគាត់ទៅណាគាត់អើតមើលទៅគាត់ឃើញកបីគាត់ហ្នឹងជ្រួលពេលដែលឃើញកបីគាត់ជ្រួលគាត់ថាចាំបន្តិចគាត់ចុះទៅក្រោមអញ្ចឹងណាគាត់ចុះទៅក្រោមគាត់ក៏កាន់កតងដែលមាននៅលើអាសនៈដែលខ្ញុំរៀបរាប់ពីក្បាលដំបូងមកមិញមានកតងនៅលើអាសនៈហ្នឹងគាត់ក៏យកកតងហ្នឹងដើរចុះទៅដើរចុះទៅណាដល់ទៅពេលដើរចុះទៅអ្នកហ្នឹងគាត់អត់ហ៊ានមើលសំបីតែអាសនៈគាត់រៀងខ្លាចដោយសារអាសនៈគាត់អំណាចឬគាត់អត់ហ៊ានមើលហើយក៏អត់ហ៊ានអើតមើលដែរអត់ហ៊ានអើតមើលតែដឹងត្រឹមថាគ្រូហ្នឹងដើរទៅកន្លែងកបីហ្នឹងមែនពេលដែលគាត់ដើរទៅដល់កន្លែងកបីកបីហ្នឹងក៏វាលេងអីមកកបីហ្នឹងក៏វាលេងអីវាលេងវាលេងជ្រួលណាវាលេងជ្រួលវាលេងអីវាលេងផ្អើលណាវាស្ងាត់ទៅវិញដល់ស្ងាត់គ្រូក៏គាត់ដើរឡើងមកលើវិញដល់ដើរឡើងមកលើគ្រូនឹងក៏គាត់ចូលមកពីបាសនាដូចរបៀបសមាធិចឹងអញ្ចឹងណារបៀបសមាធិរួចទៅគ្រូនឹងក៏ប្រាប់មកវិញថាបានហើយស្អែកចាំមកជួបគាត់ហ្នឹងហើយស្អែកមកជួបគាត់អញ្ចឹងពួកអ្នកដែលនៅកញ្ចេះហ្នឹងក៏គេត្រឡប់ទៅវិញទៅគេត្រឡប់ទៅវិញណាហ្នឹងហើយត្រឡប់ទៅវិញស្អែកឡើងស្អែកឡើងគាត់ទៅជួបគ្រូហ្នឹងទៅជួបគ្រូហ្នឹងគាត់ថាគាត់ឃើញដូចជាករបស់គ្រូហ្នឹងណាមានស្នាមខ្វាតហ្នឹងហើយគាត់ថាគ្រូហ្នឹងកគាត់ដូចមានស្នាមមិនដូចមនុស្សយើងខ្វាចដូចរបៀបខ្វាចកកចេះនឹងគ្រូហ្នឹងណាអឺគាត់ថាករបស់គ្រូហ្នឹងដូចជាមានស្នាមកញ្ចៅខ្វាតហ្នឹងហើយតែអាធម្មតាគាត់មិនហ៊ានសួរគ្រូទេណាតែគាត់តែឃើញដូចស្នាមខ្វាតរួចទៅគ្រូហ្នឹងក៏គាត់និយាយថាចេះគាត់អត់ចេះប្រើអាគមទេអញ្ចឹងគាត់យប់មិញហ្នឹងគឺគាត់ប្រើពពួកព្រាយឲ្យទៅហើយព្រាយដែលគាត់ប្រើទៅហ្នឹងជាព្រាយស្រីព្រាយស្រីកមុំហ្នឹងហើយព្រាយស្រីកមុំហើយគាត់ក៏និយាយថាចាំមើលទៅ3ថ្ងៃប្តីនឹងនឹងត្រឡប់មកវិញហើយប្តីអ្នកឯងនឹងត្រឡប់មកវិញហើយពេលដែលខ្មោចវាទៅនឹងអញ្ចឹងណាដល់ពេលអញ្ចឹងទៅអូនដល់ពេលអញ្ចឹងទៅយេដល់ពេលអញ្ចឹងទៅអូនឯងយល់ថាអ្នកនឹងអ្នកកញ្ចេះនឹងក៏គេទៅវិញបាត់ទៅគេទៅវិញបាត់ណាសម្រាប់អ្នកដែលនៅទីកន្លែងនេះវិញសម្រាប់អ្នកដែលនៅភូមិខ្ញុំអត់ចង់និយាយភូមិស្រុករបស់គេណាអ្នកទាំងអស់នេះតែបើថាបងប្អូនចង់ដឹងខ្លាំងខ្ញុំប្រាប់បានខ្ញុំប្រាប់បានណាបើចង់ដឹងខ្លាំងនៅស្រុកហាន់ជ័យ តែខ្ញុំសូមអត់បញ្ចេញឈ្មោះណាសូមអត់បញ្ចេញឈ្មោះនិងបញ្ចេញផ្ទះរបស់លោកគ្រូហ្នឹងឯងតែនៅហាន់ជ័យដល់តែពេលចឹងទៅអ្នកដែលគេនៅនឹងអ្នកដែលគេនៅនឹងណាគេបាននិយាយថាគ្រូហ្នឹងគឺគាត់ច្រើនតែពាក់សហ្នឹងឯងហើយគាត់អត់សូវនិយាយជាមួយអ្នកណាគេគ្រូហ្នឹងណាអត់សូវនិយាយជាមួយអ្នកណាគេទេអត់សូវមានប្រស័យតាក់ទងជាមួយញាតិចិត្តខាងទេអត់សូវនិយាយស្ដីទេរហូតរហូតមកដល់មកដល់ពេលវេលាមួយមកដល់ពេលវេលាមួយណាពេលវេលាមួយហ្នឹងគឺពេលវេលាដែលគាត់ស្លាប់ពេលវេលាដែលគាត់ស្លាប់ណាដល់តែពេលវេលាដែលគាត់បានលាចាកលោកទៅកបីរបស់គាត់ក៏ស្លាប់ដែរកបីហ្នឹងក៏ងាប់ដែរក្រោយអំពីដែលលោកគ្រូម្នាក់ហ្នឹងលោកស្លាប់ចែកឋានទៅណាបានប្រហែល4ថ្ងៃក្រោយកបីនឹងងាប់ដែរកបីដែលគាត់ចិញ្ចឹមហ្នឹងបានងាប់ដូចគ្នាបានងាប់ដូចគ្នាដល់តែពេលគ្រូនឹងស្លាប់បាត់ទៅហើយអីទៅហើយចែកឋានរួចអស់ហើយកបីក៏វាងាប់ទៅតាមទៀតក៏វាកើតទៅជាវិញ្ញាណមួយវាកើតទៅជាវិញ្ញាណមួយណាអ្នកទាំងអស់នេះយល់ន័យកាលដែលនៅរស់ចិញ្ចឹមខ្មោចដល់ពេលដែលស្លាប់ទៅកើតជាអីគ្រប់គ្នាដឹងស្រាប់ហើយណាដឹងស្រាប់ហើយដល់តែពេលអញ្ចឹងទៅអូនឯងយល់ថាវិញ្ញាណមួយនឹងលងណាលងប្រឡាចណាលងប្រឡាចឲ្យគេឃើញគ្រប់គ្នាដែលមើលរឿងខ្មោចអត់ដៀវហ៎អូនឯងធ្លាប់ទៅពឹងដែរអូមានអ្នកទៅពឹងគ្រូនឹងដែរនេះមានអ្នកទៅពឹងគ្រូនឹងដែរមានអ្នកស្គាល់គ្រូនឹងច្រើនណាស់ញ៉ាំមានអ្នកស្គាល់ច្រើនណាដល់តែពេលគ្រូនឹងបានស្លាប់រួចទៅខ្មោចគ្រូនឹងវាលងវាលងណាលងជីកកបីជីកកបីរបស់គាត់នឹងយល់ទេតាមដែលអ្នកដែលនៅចិត្តចិត្តនឹងគេនិយាយថាចែកពេលដែលខ្មោចតានឹងលងមានអ្នកគេធ្លាប់ឃើញចែកគេនឹងជិះម៉ូតូអស់សាំងជិះម៉ូតូអស់សាំងនៅពេលយប់ណាជិះម៉ូតូអស់សាំងដល់តែពេលជិះម៉ូតូអស់សាំងគាត់នឹងក៏បដើទៅរកកន្លែងចាក់សាំងដល់ពេលដែលបដើទៅរកកន្លែងចាក់សាំងគាត់ស្រាប់ឃើញកបីដើរកាត់ខ្នល់គាត់ក៏ឃើញកបីដើរកាត់ខ្នល់ដល់ពេលឃើញកបីហ្នឹងមិនមែនឃើញចិត្តទេឃើញរៀងឆ្ងាយគួរសមដែរហ្នឹងហើយរៀងនៅឆ្ងាយដែរគួរសមដែរតែបានឃើញកបីដើរកាត់ហ្នឹងហើយដល់តែពេលវាដើរហើយស្ដាប់អញនិយាយឬខ្មោចតែក៏មកនិយាយជំនួសនេះអញឲ្យឯងចូលមកនិយាយខ្មោចជំនួសអញលើហ៎ដល់តែពេលអញ្ចឹងគាត់ក៏ឃើញកបីហ្នឹងដើរកាត់ខ្នល់ពីចងាយឯងហ្នឹងឃើញកបីហ្នឹងដើរកាត់ខ្នល់វាដើរឆ្លងដូចឆ្លងទៅខាងមកអញ្ចឹងណាហ្នឹងហើយគាត់ហ្នឹងក៏អត់ចាប់អារម្មណ៍ដែរគាត់អត់ចាប់អារម្មណ៍ទេគាត់អត់បានចាប់អារម្មណ៍ថាកបីហ្នឹងខ្មោចឯងកែលោកកបីហ្នឹងជាកបីរបស់អ្នកភូមិអញ្ចឹងគាត់ក៏បដើទៅមុខទៀតហ្នឹងហើយបដើទៅមុខទៀតដល់តែពេលបដើទៅដល់មុខកន្លែងដែលកបីនឹងវាឆ្លងហ្នឹងហើយហ្នឹងហើយគ្រូនឹងខូចហើយបើគ្រូនឹងខូចហើយដល់ពេលដែលកបីនឹងអាកន្លែងដែលកបីនឹងវាឆ្លងហ្នឹងណាហ្នឹងហើយទៅដល់កន្លែងហ្នឹងកបីហ្នឹងគាត់ប្រាំទៅដល់ហ្នឹងក៏ឃើញកបីនឹងឈរកបីនឹងឈរដូចអត់ដឹងថាឈរក្រោមដើមអីទេតែដឹងតែកបីនឹងឈរនៅក្រោមដើមហើយមានមនុស្សអង្គុយនៅលើកបីហ្នឹងមកគាត់ថាឃើញកបីនឹងស្នែងកោងស្រួចមែនទែនកបីនឹងស្នែងកោងមនុស្សដែលអង្គុយនៅលើកបីនឹងពាក់កៅអៅពណ៌សហ្នឹងឯងពាក់កៅអៅពណ៌សវាឈរនៅក្រោមដើមឈើតែអត់ដឹងដើមឈើនឹងដើមអីទេតែដឹងតែពេលនោះឃើញពេលដែលគាត់ឃើញហើយគាត់អត់ហ៊ានកលេចមើលចំបដ ாய் គាត់មានអារម្មណ៍ថាគាត់ព្រឺឆ្អឹងក្នុងខ្ញាក់ខ្ញាក់ហើយគាត់មានអារម្មណ៍ថាមនុស្សដែលអង្គុយនៅលើកបីនឹងតាមមើលគាត់រហូតទាល់តែគាត់បដើម៉ូតូនឹងផត់ ហ្នឹងហើយដល់តែពេលគាត់បដើមម៉ូតូនឹងផត់គាត់ព្យាយាមតាំងអារម្មណ៍គាត់ផងដើម្បីកុំឲ្យគាត់ខ្លាចទេណាតាំងអារម្មណ៍ផងអីផងចឹងអត់ហ៊ានមាត់ហ៊ានកអីទាំងអស់អត់ហ៊ានមាត់កអីទាំងអស់រហូតទៅដល់ផ្ទះដល់តែប្រាប់គេប្រាប់ឯងក៏គេថាខ្មោចគ្រូនឹងលោកចឹងណាខ្មោចគ្រូនឹងលោកនៅមានម្នាក់ទៀតឯងប្រាប់អំពីរឿងខ្មោចគ្រូនឹងលោកដូចគ្នាតែមុននឹងស្ដាប់សុំការ like share ម្នាក់មួយសិនណាសុំការ like share ម្នាក់មួយ 2K.7 សុំការ like share 2K.7 សុំការ like share ម្នាក់មួយណាហ្នឹងហើយមានម្នាក់ទៀតខ្មោចគ្រូនឹងលោកគ្រូនឹងធ្វើអ៊ំខ្ញុំបាត់ហើយបងធ្វើម៉េចដល់តាមានអ្នកម្នាក់ទៀតជួបខ្មោចគ្រូនឹងជួបខ្មោចគ្រូនឹងដើរដឹកកបីដើរដឹកកបីយូរសាហាវណាវាលណាវាវាលរបៀបវាវាលណាវាវាដូចថាខាងក្រោយផ្ទះប្រជាពលរដ្ឋហ្នឹងវាមានវាលណាអូនវាវាលដូចវាលស្រែវាលអីចឹងណាវាវាលអ្នកភូមិហ្នឹងហ្នឹងហើយអ្នកភូមិហ្នឹងគាត់ចុះទៅក្រៅចុះទៅក្រោយផ្ទះចឹងណាហើយយប់យប់យប់យើងម៉ោង9ម៉ោង10ណា9ម៉ោងម៉ោង9ម៉ោង10ឯងគាត់ក៏ចេះតែឃើញថាស្អីគេស្ទង់ស្ទង់សគាត់ចេះឆ្ងល់ស្អីគេស្ទង់ស្ទង់សហើយនៅលើភ្លឺស្រែស្ទង់ស្ទង់សទេគាត់មិនអស់ចិត្តហ្នឹងហើយគាត់មិនអស់ចិត្តគាត់នោះក៏ដើរឡើងមកយកពិលព្រោះអីគាត់ចុះទៅនោះមិនមែនចុះផុតពីផ្ទះទេនៅក្រោមផ្ទះគាត់ទេតែគាត់ថាពិលនោះវានៅលើអញ្ចឹងណាគាត់នោះក៏ដើរឡើងទៅយកពិលនោះយកមកឆ្លុះហ្នឹងហើយដល់យកមកគាត់បាញ់ពិលឆ្លុះទៅអត់ឃើញទេអត់ឃើញទេណាអាកន្លែងដែលគាត់ឃើញសស្ទង់ស្ទង់មិញហ្នឹងអត់ឃើញទេបាត់ឈឹងអត់ឃើញទេគាត់ហ្នឹងក៏នៅឃើញថាអឺបាត់ឈឹងគេលោអាណាគេដុតដុតច្បើងដុតច្បើងដុតអីទៅផ្សែងវាហុយណាហ្នឹងហើយនៅឃើញអញ្ចឹងហូមកអីហ៎ហើយខ្ញុំនិយាយអស់ទៅអ្នកទាំងអស់គ្នាគាត់ចុះទៅបត់ជើងធំខ្ញុំនិយាយអស់មកមិញខ្ញុំថាខ្ញុំជិលនិយាយព្រោះអាហ្នឹងអាយើងពងស៊ីបាយអីយើងនិយាយជក់អាចក៏វាមិនកើតដែរគាត់នឹងចុះទៅបត់ជើងធំណាដល់តែពេលអញ្ចឹងគាត់ក៏ចុះទៅទៅបត់ទៅបត់ជើងណាទៅបត់ជើងដល់ទៅបត់ជើងគាត់ចាប់ផ្ដើមលឺសលេងគាត់ថាអាសលេងកដឹងគោបាក្រឹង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 អាលឺហេចាយ៉ាងណាលឺសក់ក្រឹងក្រឹងដូចគេដឹកកន្លោះដូចដូចមានមនុស្សដឹកគោដូចដាក់កន្លោះគោតែវាលឺសក់ក្រឹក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 លឺសលេងណាលឺសលេងតែគាត់ចេះព្យាយាមមើលជុំវិញខ្លួនគាត់ចេះព្យាយាមមើលជុំវិញខ្លួនអត់ឃើញទេហ្នឹងហើយចេះតែសន្លឹកមើលជុំវិញខ្លួនថាទៅអត់ឃើញលឺតែសលេងលឺតែសលេងមើលអត់ឃើញដល់តែមើលចុះអត់ឃើញប្រឹងទៀតណាអញ្ចឹងណាអញ្ចឹងប្រឹងផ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 ឹងអូនអើយខ្មោចគ្រូហ្នឹងវាអត់លងនៅកន្លែងភ្លឺស្រែតែកន្លែងបងបងនៅជួអាចទេយល់អត់ណោវាលងលើភ្លឺស្រែណោវាឈរនៅលើភ្លឺស្រែគាត់ថាពងជួអាចចឹងណាហ្នឹងហើយតានឹងដើរដូចហោះអញ្ចឹងតានឹងដើរដូចដូចខ្មោចហោះអញ្ចឹងអូនដើរដូចជើងអត់ដល់ដីទេដើរតាមអ្វីដែលអ្នកនឹងនិយាយគាត់ថាគាត់អត់ជិះកបីទេរឿងហ្នឹងគាត់អត់ជិះកបីអូនគាត់ដើរដឹកកបីហ្មងហ្នឹងហើយគាត់ដើរដឹកកបីគាត់ថាដើរដូចហោះអញ្ចឹងណាដើរឆ្អើតឆ្អើតឆ្អើតដូចខ្មោចឆៅអញ្ចឹងដើរឆ្អើតឆ្អើតលើភ្លឺសេអូនហើយគាត់តែកលេខប់ឃើញសស្ទង់ដឹកកបីអូគ្រូនឹងហើយចឹងណារត់ដាច់អាចអូនខ្មោចលងឡើងឈឺលងឡើងឈឺអូនលងឡើងដេកដេកដេកកទេលអូនដាច់អាចអស់អឺដល់តែពេលចឹងទៅអូនឯងយល់ថាអត់មានអ្នកណាគេប្រក្រាបវាអត់មានអ្នកណាគេប្រក្រាបណាដល់តែពេលអត់មានអ្នកណាគេប្រក្រាបគេចេះតែប្រឡែងគេថាតែប្រឡែងទៅតែអ្នកខ្លះអានេះតាមអ្វីដែលគាត់និយាយបើមើលណាគេហ្នឹងហើយតាមដែលអ្នកអ្នកដែលប្រាប់រឿងនោះខ្ញុំនិយាយថាចែកវាអត់មានគ្រូណាមកប្រក្រាបគ្រូខ្មោចហ្នឹងទេព្រោះគ្រូហ្នឹងវាមិនមែនគ្រូអាគមទេមិនមែនជាគ្រូអាគមទេតែជាគ្រូដែលចិញ្ចឹមបរិវារខ្មោចចិញ្ចឹមនៃវិញ្ញាណខ្មោចទាំងអស់ហ្នឹងយល់ទេដល់ពេលពេលដែលគ្រូហ្នឹងចែកឋានទៅអត់មានអ្នកណាហ៊ានទៅបំផ្លាញវិញ្ញាណគ្រូហ្នឹងទេតែគេបានត្រឹមតែអញ្ចេះគេបានត្រឹមតែអ្នកខ្លះគេធ្វើដើរដើរទៅធានផ្ទះគ្រូហ្នឹងចេះទឹកនោម ជះទឹកនំឬក៏អ្នកខ្លះចឹងទៅណាជះអាចជះអីចឹងទៅដើម្បីឲ្យវិញ្ញាណនោះវាសាបណាដើម្បីឲ្យវិញ្ញាណនោះវាសាបដល់តែពេលចឹងទៅអូនឯងយល់ថាខ្មោចនឹងអត់ដឹងថាវាអាម៉េចដែរណាវានៅតែលងដដែលវានៅតែឲ្យគេឃើញដដែលនេះនៅតែឲ្យគេឃើញឃើញនឹងអ្នកផ្សេងទៀតហ្នឹងគេឃើញដែរគេឃើញដើរកាត់ខ្នល់ហ្មងគេឃើញដើរកាត់ខ្នល់ហ្មងអូនអ្នកខ្លះទៀតណាអ្នកភូមិហ្នឹងគេឃើញខ្លះគេថាឃើញវិញ្ញាណតានឹងដើរឆ្លងខ្នល់អ្នកខ្លះថាឃើញកបីជ្រោកអាកបីស៊ីអីគេកបីស៊ីដើមចេកស៊ីដើមចេកគេថាក្នុងចំណោមកបីគោរបស់គេអញ្ចឹងណាគេភ្ជួរអញ្ចឹងទៅគោកបីគេផ្អើលដល់ពេលគោកបីគេផ្អើលគេទៅមើលទៅគេឃើញកបីហ្នឹងកំពុងស៊ីដើមចេកកដាលថ្ងៃត្រង់ក៏ឃើញកបីហ្នឹងដើរដែរកដាលថ្ងៃត្រង់គាត់ថាកដាលថ្ងៃត្រង់ណាមិនមែនលងទៅយប់ទេណាកដាលថ្ងៃត្រង់ក៏ឃើញកបីហ្នឹងដើរលើភ្លឺសេដែរក៏លឺក្មេងៗដែលវាទៅភ្ជួរវាយកគោទៅភ្ជួរហ្នឹងវាយកគោទៅចងដាក់ស៊ីស្មៅហ្នឹងវាថាកំពុងចងគោហើយអញ្ចឹងឮសលេងកបីហ្នឹងស្រែកហើយទាំងដែលនៅកន្លែងហ្នឹងណាទាំងដែលនៅកន្លែងហ្នឹងមានតែគោអត់មានកបីទេហើយធម្មតាសលេងកបីសលេងគោគឺវាអត់ដូចគ្នាទេអូនឯងយល់ថាចងគោតែឮសលេងកបីយល់ទេចងគោឮសលេងកបីក្មេងៗខ្លះវានិយាយថាឃើញកបីដើរមកអត់ជើងណាឃើញកបីដើរមកតែអត់មានជើងទេថ្ងៃដែរថ្ងៃដូចគ្នាអញ្ចឹងដល់តែពេលអញ្ចឹងទៅអូនយល់ថាដល់តែពេលអញ្ចឹងទៅអ្នកណាក៏គេមិនហ៊ានធ្វើព្រលឹងខ្មោចហ្នឹងនិយាយរួមអ្នកភូមិហ្នឹងមិនដឹងទៅទៅរកគ្រូណាដើម្បីមកប្រក្រាបវិញ្ញាណគ្រូហ្នឹងព្រោះគ្រូដូចគ្នាថាតែប្រក្រាបមិនឈ្នះទៅមកវិញណាហ្នឹងហើយទៅប្រក្រាបមិនឈ្នះមកវិញត្រឡប់មកវិញអញ្ចឹងក៏គេបដោយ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 ហ្នឹងហើយគ្រាន់តែគេបានត្រឹមនិយាយថាអូលោកគ្រូអើយលោកគ្រូអញ្ជើញទៅទៅទៅសុគតិភពទៅហ្នឹងហើយទៅសុគតិភពទៅកុំលងប្រឡាចគេទៀតអីចឹងទៅដល់តែយូរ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 ទៅវាសាបម្ដងតិចម្ដងតិចរហូតមកដល់ឥឡូវហ្នឹងរហូតមកដល់ឥឡូវហ្នឹងហើយបច្ចៈគ្រូនឹងខូចនៅឆ្នាំ2017គ្រូហ្នឹងណាខូចនៅឆ្នាំ2017ហ្នឹងហើយអញ្ចឹងរឿងហ្នឹងក៏វាចាប់ត្រឹមហ្នឹងតែមុននឹងចាប់ខ្ញុំចង់បញ្ជាក់ជូនអ្នកទាំងអស់គ្នាបន្តិចថាចេះហេតុអីបានព្រលឹងខ្មោចម្នាក់ហ្នឹងមិនទៅគ្រប់គ្នាខ្ញុំជឿថាគ្រប់គ្នាយល់ហើយធ្លាប់ឮដែរតាបងតែអត់ច្បាស់ទើបច្បាស់ឥឡូវហ្នឹងហើយរឿងហ្នឹងរឿងពិតណារឿងពិតហើយគេថាខ្មោចខ្មោចតានឹងធ្វើគេខ្មោចតានឹងធ្វើឲ្យគេឈឺខ្ញុំភ្លេចនិយាយឡើងហ្នឹងតាគេថាខ្មោចតានឹងធ្លាប់ធ្វើឲ្យអ្នកភូមិនឹងឈឺម្ដងឈឺម្នាក់ថាឃើញខ្មោចនឹងហើយឃើញខ្មោចនឹងហើយឈឺធ្លាក់ខ្លួនឈឺហើយយប់ឡើងដេញមើលមេឃើញកបីឃើញកបីឡើងឃើញកបីនៅក្នុងផ្ទះដូចរបៀបឃើញកបីនឹងគៀនជាងផ្ទះយល់ទេឃើញកបីនឹងភ្នែកក្រហមក្រហមហ្នឹងហើយអាអូនោះក៏មិនលេងសើចដល់ហើយឯងហើយតែលេងសើចម្ដងទៀតអញឃើញខមមិនឯងលេងសើចម្ដងទៀតត្រូវទេណាហើយកុំថាអញទុកមុខឯងណាអញឆែក account ឯងដាក់មុខឯងកណ្ដាលហ្នឹងដាក់ឲ្យសំពងក្បាលឯងមកខមមិនអីខមមិននៅកុំលេងសើចច្រើនពេកខមមិនលេងសើចច្រើនពេកកុំថាខ្ញុំទុកមុខអ្នកឯងណាអញ្ចឹងសំណួរសួរថាចេះហេតុអីបានជាខ្មោចនឹងអត់ទៅចាប់ជាតិហេតុអីបានជាខ្មោចនឹងវានៅលងបន្លាចឥឡូវចង់ដឹងរឿងហ្នឹងអត់ចង់ដឹងរឿងហ្នឹងអត់អ្នកតោះនេះកុំនិយាយថាមកពីគ្រូហ្នឹងគាត់ចិញ្ចឹមខ្មោចច្រើនពេកបានពយានរបស់គាត់វល់វល់តែបើគ្រប់គ្នាដឹងពីចំណុចរបស់គ្រូហ្នឹងហ្នឹងហើយបើដឹងពីចំណុចគ្រូហ្នឹងអត់ចាប់ជាតិខ្ញុំជឿថាគ្រប់គ្នាលែងហ៊ានប្រព្រឹត្តដែរលែងហ៊ានប្រព្រឹត្តហ្មងឥឡូវចង់ស្ដាប់ចំណុចមួយហ្នឹងអត់បើចង់ស្ដាប់សុំតែការ like share ម្នាក់មួយសិនមកខ្ញុំសុំការ like share ម្នាក់មួយ 1K 2K ចុច7 2K ចុច7ហ្នឹងមានចុច like ចុច share ឲ្យអត់ហ្នឹងសួរតាមត្រកមានអ្នកណាជួយ like ជួយ share ឲ្យអត់ឬក៏គ្រាន់តែបើក live ហ្នឹងឲ្យស្ដាប់ចោលតែបើថាបើក live ហ្នឹងស្ដាប់ចោលហើយជួយចុចមេដៃមួយមកជួយចុចបេះដូងមួយមកចុច share ឲ្យមួយមក ខំនិយាយឡើងចង់បែកពពុះមាត់បើគ្រប់គ្នា share ខ្ញុំបានច្រើន like ឲ្យខ្ញុំបានច្រើនខ្ញុំថែមរឿងខ្ញុំថែមរឿងអីគេកបីអាកបីឆ្កែអាឋានឆ្កែខ្មៅឆ្កែអាឋានខ្មៅឥឡូវសុំការ like share ម្នាក់មួយខ្ញុំនឹងប្រាប់ចំណុចរបស់គ្រូនឹងដែលគាត់មិនចាប់ជាតិហើយគាត់នៅវល់វល់លងប្រឡាចគេមិនមែនមកពីគាត់ចិញ្ចឹមខ្មោចទេមិនមែនទេធម្មតាគ្រូហ៎គ្រូដែលចិញ្ចឹមខ្មោចហ៎វាមានច្រើនណាស់គ្រាន់តែចិញ្ចឹមខ្មោចនេះវាអត់បាបទេតែកុំឲ្យតែប្រើខ្មោចហ្នឹងឲ្យទៅធ្វើគេបានហើយកុំឲ្យតែខ្មោចហ្នឹងទៅសម្លាប់គេទៅធ្វើឲ្យគេឈឺណាហ្នឹងវាបាបតែមកត្រឹមចិញ្ចឹមដើម្បីការពារដើម្បីស៊ើបដំណឹងផ្លូវល្ងិតអាហ្នឹងវាអត់បាបទេអត់មានអីត្រូវបាបទេគ្រាន់តែចិញ្ចឹមគេនោះស្គាល់ពាក្យថាចិញ្ចឹមហ៎ចិញ្ចឹមហ្នឹងត្រូវយើងដូចចិញ្ចឹមកូនក្មេងកំព្រាអញ្ចឹងណាហើយឃើញវាដើរដេកតាមចិញ្ចើមខ្នល់អត់បាយអត់ទឹកហើយយកវាមកចិញ្ចឹមអញ្ចឹងណាអញ្ចឹងវាអត់បាបទេអាហ្នឹងហ៎OK ហ្នឹងហើយអូនឯងយល់ថាហេតុផលដែលកបីមួយហ្នឹងអាគ្រូមួយហ្នឹងគាត់អត់ចាប់ជាតិគឺមូលហេតុមកពីអីគឺមកពីគ្រូមួយហ្នឹងចូលចិត្តសែនសំណែនឲ្យខ្មោចអូនឯងយល់ពាក្យហ្នឹងអត់យល់ពាក្យថាសែនសំណែនឲ្យខ្មោចអត់បងនឹងបញ្យល់អូនឯងឲ្យយល់រឿងសែនសំណែនឲ្យខ្មោចគ្រប់គ្នាហ្នឹងខ្ញុំឃើញតែញយហ្មងអារបៀបទៅណាទៅណីអុយដាក់បាយច្រូចបាយច្រូចអីគេហ្នឹងថ្ងៃយ៉ាត់ងាប់តាមទៅវាកាត់ហេតុអីបានគ្រាន់តែសែនសំណែនខ្មោចសោះមិនទៅវិញ្ញាណវិញ្ញាណហ្នឹងវាអត់ទៅវាអត់ទៅសុគតិភពថាវាទៅអត់រួចទេកាលដែលហែងនៅរស់ហែងដាក់ឲ្យវាហែងចំវាបាយសឡបាយនំបាយណេកហែងងាប់ទៅវាកត្រាក់ព្រលឹងហែងយកហើយមកនៅមួយអញកុំទៅយកឯងមកហ្មងនៅមួយអញអញហីវាចាប់ឯងអញ្ចឹងណា ហើយធ្លាប់តាដាក់បាយដាក់អីឲ្យវាហ្នឹងហើយសែនឲ្យវាហ្នឹងណាហើយងាកសែនវាមកហើយសែនឲ្យវាមកហើយសែនមកហើយហើយងាប់បាត់អាណាសែនវាអើបើអត់តែមានអាសែនទេនៅមួយអញចាប់ព្រលឹងឲ្យយកទុកបដ ாய் កើតជាអាវ៉ាត់របស់វាដែរកើតជាវាដូចពូវាចឹងដូចពូវាចឹងណាកើតទៅជាពួកអតៃហោនៅដូចគ្នាកើតទៅដូចគ្នាអញ្ចឹងកុំចូលចិត្តពេកខ្ញុំបញ្យល់រឿងសែនអាណែខ្ញុំបញ្យល់មួយគ្រប់គ្នាកុំចូលចិត្តអារបៀបទៅលេងជ្រោះទៅលេងសមុទ្រទៅលេងស្អីទៅលេងកន្លែងទីរមណីយដ្ឋានអីអូយដាក់បាយឲ្យគេបន្តិចជ្រោចទឹកឲ្យគេបន្តិចជ្រោចបាយជ្រោចទឹកឲ្យគេបន្តិចតែកុំចូលចិត្តអាអញ្ចឹងពេកដល់ម៉ោងតែងស្រីហើយមកឈប់ live ចាំតិច friend live សិនអញ្ចឹងអូនឯងត្រូវដឹងអរគុណច្រើនណាស់ 2K.8 ថ្ងៃហ្នឹងអរគុណមែនតើសុំសិនសតមួយ ពីស្គាល់ អូនឯងយល់ថាចេះពេលដែលយើងទៅស៊ីអីនៅតាណាយើងទៅដើរលេងនៅកន្លែងណាយើងដាក់បាយដាក់អីនឹងទៅលើដីទៅលើអីអូដាក់បាយបន្តិចហើយយកទៅដាក់លើនោះបន្តិចមកជ្រោចដាក់តំណឹងទៅហើយខ្សែផ្សោយចាក់ទឹកជ្រោចអូនត្រូវចាំថាសំណែនទាំងអស់ហ្នឹងវាអត់បានទៅលើអ្នកតាបារមីអ្នកថែរក្សានៅតំណឹងទេតែវាបានទៅលើពពួកខ្មោចដូចអ្នកទាំងអស់នេះកំពុងតែចិញ្ចឹមឲ្យវាមានកម្លាំងអញ្ចឹងយល់ទេដូចអ្នកទាំងអស់នេះកំពុងតែឲ្យកម្លាំងទៅវាយល់ន័យនឹងអត់អូនឯងរបៀបអញ្ចឹងពេលដែលអូនឯងដាក់អញ្ចឹងខ្មោចព្រាយបិសាចពួកខ្មោចអនាថានិងខ្មោចតៃហោងវាអ្នកទទួលសំណែនមួយហ្នឹងអ្នកតាគេអត់មានស៊ីសំណែនលើដីឲ្យមកសែនដល់គេអញ្ចឹងទេបារមីក៏គេអត់ទទួលសំណែនឲ្យឯងអញ្ចឹងដែរវិញ្ញាណបរិសុទ្ធក៏គេអត់មកទទួលសំណែននឹងដែរវិញ្ញាណដែលមានវិញ្ញាណដែលថែរក្សានៅកន្លែងហ្នឹងក៏គេអត់ទទួលសំណែននឹងដែរសំណែនយកទៅដាក់នៅលើដីធ្វើដាក់បាយមួយដុំសាច់មួយដុំជ្រោចទឹកជ្រោចអីហ្នឹងគិតថាអ្នកតាទាំងអស់ហ្នឹងគេមកទទួលសំណែនឲ្យឯងអត់គេអត់មកស៊ីសំណែននឹងទេអញ្ចឹងសួរថាសំណែនដែលគ្រប់គ្នាដាក់ឲ្យរាល់ដងហ្នឹងអ្នកណាអ្នកទទួលថាពួកខ្មោចតៃហោងទាំងអស់អាក្មេងនេះអាក្មេងអត់ផ្ទះអត់សបែងនេះអាវិញ្ញាណតែតោគ្មានកន្លែងនៅនេះវាអ្នកទទួលហើយពេលដែលវាស៊ីសំណែនអ្នកទាំងអស់គ្នាហើយវាមានកម្លាំងតែវាមានកម្លាំងអញតាមអញតាមហើយញ៉ៃវាតាមយើងហី អញ្ចឹងគ្រប់គ្នាកុំចូលចិត្តពេកអារបៀបអញ្ចឹងហ៎ខ្ញុំឃើញតែញយនេះ 2K ចុច8ខ្ញុំឃើញតែញយហ្មងបើចង់សែនឲ្យម្ចាស់ទឹកម្ចាស់ដីនៅក្លេកន្លែងហ្នឹងរៀបចំដាក់ឲ្យស្អាតមកអ្នកអើយរៀបចំដាក់ឲ្យស្អាតដាក់ឲ្យមានធូបមានទៀនអុចឲ្យគេទៅគេទទួលឲ្យសម្លែនហ្នឹងហ៎ឯងដាក់លើអាចារ្យស្នោអាចារ្យស្នោដាក់បាយមួយដុំសាច់មួយដុំជ្រោយទឹកសុទ្ធអញ្ចឹងទៅជ្រោយអញ្ចឹងនេះអាហ្នឹងដែរមកជ្រោយណាសែបសោយថែសាកូនចៅខ្មោចអាណាមកថែឯងបាមីណាមកទទួលសំណែនឯងអូបាមីមួយណាហឹមហ៎បាមីមួយណាដែលគេមកសស៊ីសំណែនឯងនេះបាមីមួយណាមកស៊ីសំណែនដាក់លើបាយប៉ុណ្្នឹងឲ្យគេនេះហើយក៏វាមើលងាយគេម៉េះអញ្ចឹងល្មមកែអាត្រឡប់នឹងចេញទៅឈប់ទៅកុំចូលចិត្តបើថាចង់រៀបសែនអឺដាក់ឲ្យគេត្រឹមត្រូវរៀបចំមានធូបមានទៀនឲ្យគេផងទៅយល់ទេហឹមអានឹងរឿងនឹងវាអញ្ចឹងសុំ reply មួយសិនណាសុំ reply មួយ OK បើបងខ្ទើយសុំបិទសលេងបន្តិចសុំ reply ប្អូនប្រុសមួយសិនអឺទៅណាយនេះស្ទាវចាក់ជីកណាស្ទាវចាក់ចាក់ជីងបងអត់បង្ហាញមុខអនឡាញនៅក្នុង social media នៅក្នុងការ live របស់បងទេតែបងសុំបញ្ជាក់អនឡាញបន្តិចណាបងខ្ទើយបើតែមុនឯងរើអើងបងអនឯងមុនថយបងអនឯងត្រូវសួរលើចំណេះវិជ្ជារបស់បងអនឯងត្រូវសួរលើសមត្ថភាពរបស់បងអនឯងត្រូវសួរលើទ្រព្យសម្បត្តិរបស់បងទី4អនឯងត្រូវសួរពីអ្វីដែលបងកំពុងធ្វើអូនឯងត្រូវចាំណាបងខ្ទើយតែបង live ប្រាក់ខែបងចូលច្រើនណាស់ណាហើយបងបកកែរ៉ូស៊ីអូនឯងចូលទៅមើល page បងបងមិនមែនជាមនុស្សប្រុសអត់ប្រយោជន៍ដូចអូនឯងទេបងមិនមែនជាពពួកពួកក្មេងស្ទាវសក់ក្រហមបៃស្លុយសំបីតែឃ្លៀកអត់ដោះនឹងដែរទេបើបងនិយាយម៉ាត់ឲ្យចំបងមិនមែនស្លុយចេញមកស្លុយស្អុយកគ្រប់ដូចអូនទេបើទោះបីបងស្វេកក៏បងស្វេកបែបស្អាតដែរបើបងអត់មើលងាយសមត្ថភាពអូនទេតែមុនឯងរើអើបងឯងត្រូវសួរពីសមត្ថភាពរបស់បងសិនខែលោសមត្ថភាពរបស់ឯងអត់ទាន់ដល់បងទេអញ្ចឹងឯងត្រូវរើអើងទៅត្រូវឯងសួរចំណុចហ្នឹងឲ្យបានសួរចំណុចហ្នឹងឲ្យច្បាស់សិនបើត្រឹមតែជាក្មេងស្ទាវកាក់កាក់ដូចអនឯងណាក្មេងស្ទាវអាចអាចដូចអនឯងអញ្ចឹងអូនកុំទាន់និយាយមួយបងនឹងបងសុំនិយាយប្រាប់អនឯងមកកុំចូលចិត្តរើអើងអូនត្រូវចាំថាសមត្ថភាពរបស់ពួកបងភេទទី3បកកាយជាងអនឯងឆ្ងាយណាស់មិនមែនសេរីនៅសុំលុយម៉ែចាយដូចអនឯងមិនមែនសេរីដើរតត់ខ្យល់ដូចអនឯងមិនមែនសេរីនៅធ្វើការលហិលហៈលហិលហៈដូចអនឯងទេកុំចូលចិត្តមកមើលងាយគេមុននឹងអនឯងមកឌីលពួកបងអនឯងត្រូវសួរពីសមត្ថភាពអនឯងសិន OK តោះសុំការ live share ម្នាក់មួយបៃស្លុយសោះហ្នឹងហ៊ានមកនិយាយជាមួយខ្ញុំនេះបានពិតជាអ្នកចេះដឹងពិតប្រកបមែនខ្ញុំអត់ហ៊ាននិយាយថាខ្ញុំអ្នកចេះដឹងទេបងតែខ្ញុំគ្រាន់តែបញ្យល់គ្រប់គ្នាផ្លូវល្ងិតណាពពួកនៃវិញ្ញាណផ្លូវល្ងិតគោរពគឺគោរពតែគោរពឲ្យត្រូវទិសតបន់គោរពឲ្យត្រូវទិសតបន់ណាខ្ញុំសួរអ្នកទាំងអស់គ្នាខ្ញុំតែងតែនិយាយច្រើនដងហើយខ្ញុំសួរតែខ្មោចព្រាយបិសាចកើតមកពីណាហ៎ខ្មោចព្រាយបិសាចកើតមកពីណាអ្នកទាំងអស់គ្នាអាចឆ្លើយមកខ្ញុំបានទេសួរតែខ្មោចព្រាយបិសាចដែលកាច់យើងដែលមកអុកលុកយើងរាល់ថ្ងៃនេះតើពួកនឹងវាចេញមកពីណាហើយពួកវាមានកម្លាំងមកពីណាបើគ្រប់គ្នាមិនអោយអំណាចវាមិនអោយកម្លាំងវាមិនអោយអ្វីទៅវានេះឥឡូវឲ្យរបៀបបាច់ឥឡូវខ្ញុំបញ្យល់ប្រាប់អស់នេះមួយទៀតណាសួរថាលើលោកមានប្រវត្តិខ្មោចលងតតែស្លាប់អត់អត់មានទេអស់ច្រើនគ្រប់គ្នាគ្រាន់តែឃើញបន្តិចបន្តួចបន្តិចបន្តួចខ្មោចលងហើយហើយតែហេតុអីបានជាខ្មោចនឹងវាអាចមកកាត់យើងបានហេតុអីបានជាខ្មោចនឹងវាអាចមកបំផ្លាញយើងបានវាធ្វើឲ្យយើងខ្លាចបានដោយសារអីព្រោះយើងអ្នកបង្កើតវាយើងអ្នកបង្កើតវាយើងចូលចិត្តបង្កើតវាមកណាវាចេញមកពីណាគឺវាចេញមកពីផ្សែងធូបដែលគ្រប់គ្នាសែនចូលចិត្តចូលចិត្តរបៀបអីអត់ឧទាហរណ៍ឧទាហរណ៍ដបោកដីដោះដីដោះហ្នឹងវាដោះយូរហើយឬក៏វាតឹមតែដោះហ្នឹងហើយដល់តែឃើញដីដោះដោះខ្ពស់គ្រប់គ្នាតាំងណាយកធូបយកទៀនយកដងយកចេកយកស្ងោយកទៅសែនណា អាកន្លែងដែលអត់មានវិញ្ញាណសោះអាកន្លែងដែលអត់មានវិញ្ញាណសោះគ្រប់គ្នាតែបង្កើតវាតតែមានដើមឈើដូចជាអាដើមដងទឿអញ្ចឹងដូចអាដើមដងទឿអញ្ចឹងគ្រាន់តែវាវាលូតត្រួយចេញមកក្បាលវាកាច់កាច់កាច់ដូចនេះអញ្ចឹងណាខ្មែរយើងឲ្យធូបព្រាតខ្មែរយើងឲ្យធូបព្រាតយកចេកយកស្ងោរយកមន់យកទាយកទៅសែនកើតជាពួកនឹងទៀតអាកន្លែងដែលអត់គួរគោរពទៅគោរពតតែឯងមានហើយបង្កើតវាមកដល់ពេលតែបង្កើតវាមកអត់សែនឲ្យវាវាកាត់ដល់តែពេលវាកាត់តាំងណាតាំងអូយកូនចៅខុសអីខ្លួនឯងបង្កើតខ្លួនឯងខ្លួនឯងកាច់ខ្លួនឯងអានឹងធៀបពិតខ្មោចព្រាយបិសាចគឺកើតចេញមកពីគ្រប់គ្នាគ្រប់គ្នាអ្នកបង្កើតវាឡើងមកអូនឯងត្រូវដឹងកន្លែងដែលអត់កើតទៅបង្កើតឲ្យមានកន្លែងដែលមិនគួរគោរពទៅគោរពឲ្យតតែកើតវិញ្ញាណទាំងអស់វាកើតចេញពីសែងធូបសម្លែនសែនដែលហៅវាហ្នឹងហើយវាគ្មានបារមីណាមកសន្ធិដ្ឋទេអូខេឡូថារូបនឹងជារូបចលៈដែលសាងពីថ្មមួយមកយើងប្រសិទ្ធិយើងអភិសេកឡើងដើម្បីឲ្យបារមីមកឃុំគ្រងអានឹងវាអត់អីទេអានឹងគោរពទៅតែស្មាតោស្មាតោណាខ្ញុំអត់ចង់បាញ់ទេណាខ្ញុំអត់ចង់បាញ់ទេរឿងមួយរឿងមួយអូនឯងដឹងរឿងអីគេហ៎កឌីវាឡើងពូនទៅសផ្ទះកឌីហ្នឹងហើយកឌីវាឡើងពូនលើទៅសផ្ទះឡើងទៅដល់លើទៅไปកើតសម្បុកមួយម្ចាស់ផ្ទះទៅឲ្យធូបសែនថាមានអ្នកថែរក្សាមនុស្សរស់នៅហើយមានថែរក្សាគេមករស់នៅអូយសែនអស់ហើយពៅផ្អើលគោទឹកគោដូចទៅឲ្យធូបដល់ផ្ទះនឹងទៅសកដាលគេហ្នឹងដែលមានកឌីពូនឡើងហ្នឹងណាអូឲ្យធូបឡើងហុយទៅលោមចេះទៅបង្កើតដល់តែពេលមករយៈក្រោយមកធ្លាក់ខ្លួនឈឺដល់ឈឺទៅថាមកពីអត់បានសែនបាមីបានបាមីកាច់បាមីណាក៏វាមិននៅក្នុងទៅសកដាលហ្នឹងអូហើយសួរថាកន្លែងដែលអ្នកទៅសែនហ្នឹងកាច់អ្នកណាកាច់អ្នកឯងហ្នឹងអត់កាច់ណាគេកាច់អ្នកឯងហ្នឹងហើយអ្នកឯងសែនវាវាកាច់អ្នកឯងហ្នឹងហើយបើវាខ្លាំងវាទៅកាច់អ្នកនេះកាច់អ្នកនោះហើយនេះខ្ញុំចង់ប្រាប់ថាអ្នកបង្កើតវាឡើងទេខ្ញុំគ្រូមួយនឹងគេដែរតែខ្ញុំសុំនិយាយការពិតខ្ញុំគ្រូដូចអ្នកទាំងអស់គ្នាដែរតែខ្ញុំអត់បុកឲ្យក្រុមគ្នាទៅជឿរឿងអញ្ចឹងទេជឿឲ្យកាត់មិនបារមីនៀកទេណាជឿឲ្យគិតបារមីនៀកដូចរឿងបារមីខ្ញុំមិននិយាយប៉ះពាល់ណាគេណាតែខ្ញុំនិយាយរឿងបារមីរបស់នៀកបារមីរបស់នៀកមុននឹងចូលឃុំគ្រងអ្នកណាគេម្នាក់លុះត្រាតែអ្នកនឹងបរិសុទ្ធមិនខ្លះអីខ្លះតំណមអីខ្លះអ្នកនឹងរូបកាយសច្ចៈទៀងត្រង់អីមិនខ្លះរើសមនុស្សណាតំណមតែគង់ប្រថាប់មួយមួយសំបីតែបារមីមិននិយាយដល់នេះឯងនិយាយរឿងតាមបារមីចាំតិចទៀតខ្ញុំចូលរឿងឆ្កែណាតិចទៀតខ្ញុំចូលរឿងឆ្កែអាឋានសៀម្នាក់មួយផងបារមីបារមីមុនទៅឃុំគ្រងអ្នកឯងមុននឹងខ្ចីសបករូបអ្នកឯងហ្នឹងណាបារមីគេមិនមែនចូលមកអូយឯងបែកឆ្នាំក៏ចូលបានដែរទេឯងអឺឯងដើរបោកប្រាស់គេបារមីមកកាន់ដែរអញ្ចឹងមុននឹងបារមីចូលមកឃុំគ្រងលើអ្នកណាម្នាក់សច្ចៈទៀងត្រង់ណាមិនលោភលន់មិនជេរបចោបរិសុទ្ធច្រើនណាស់បានបារមីមកឃុំគ្រងហើយចូលឯងនេះមកទោមកទោណាខ្ញុំមកទោរួចណាស្មាតោរួចហើយចូលដល់រោងពិធីមិនតាន់ទេនិយាយដើមគេព្រាតអាណាមកក្រុមគ្រងឯងនិយាយដើមគេតាំងពីនិយាយដើមគេតាំងពីនៅក្នុងរោងបនឡើងនេះពងឡើងពិធីឡើងគ្រងរូបបារមីនិយាយដើមគេព្រាតណាអាណាមកគុំគ្រងឯងបារមីណាក៏វាប្រកាយនិយាយដើមម៉េះអឺម៉ាត់ចោះទៅបានទេកាត់ថយរឿងនឹងជុំនិយាយនិយាយនឹងប៉ះពាល់លោកជំទាវលោកជំទាវនោះលោតមកទៀតលើអញយូរយូរទៅចង់សើគ្រូបាមីគ្រូទឿវិញចាបាមីគ្រូទឿតើអូនសំការឡាយសែម្នាក់មួយតាបើតាអូនបើចង់តបជាមួយក្មេងមរៀលបរៀលទេបើបើចង់តបមួយក្មេងមរៀលមរៀលអាចអាចទេធ្វើក្មេងស្មើបាតជើងខ្ញុំហងចង់តបមួយខ្ញុំតោងតោងខ្ញុំមែនបាច់តោងឯងបើបងដាក់ចដាឯងឡើង ចរាឈើឬចរាយន្តព្រោះឆាកជីវិតហៃវានៅអត់កណៅចឹងខ្ជិលអត់ហ៊ានលើកឈ្មោះទេថោកពេកតាអូនខ្ញុំនិយាយរឿងឆ្កែអាឋានមួយណាឆ្កែអាឋានឆ្កែអាឋាននេះវាអត់មានពាក់ព័ន្ធមួយខ្មោចទេណាទៅអត់ពាក់ព័ន្ធមួយខ្មោចទេតែគ្រាន់តែបងចង់និយាយអំពីអំណាចអំណាចអញ្ចឹងនិយាយតែអាឋានឆ្កែអាឋាននឹងជាអីបងគ្រាន់តែចង់និយាយអញ្ចឹងឯងបតបាននិយាយថាអឺពីខ្មោចទេណាឆ្កែអាឋានឆ្កែអាឋានគឺគេសំដៅទៅលើមុនអាគមអាគមឆ្កែខ្មៅអាគមឆ្កែខ្មៅអាគមឆ្កែខ្មៅនេះជាស្ដេចនៃស្ដេចស្ដេចអាគមដូចគ្នាខ្លាំងក៏ខ្លាំងដូចគ្នាដែរហ្នឹងហើយឆ្កែខ្មៅហ្នឹងតើជាអាថ៌អីច្បាស់ហើយណាត្រូវចាំថាឆ្កែអាថ៌ឬក៏ស្ដេចអាថ៌ឆ្កែខ្មៅជាប្រភេទនៃមុនអាគមអំពើដូចគ្នាជាប្រភេទមុនអាគមអំពើធ្វើអ្នកផ្សេងធ្វើឲ្យគេឈឺធ្វើឲ្យគេស្លាប់ឬក៏ធ្វើឲ្យគេខ្មោចចេញខ្មោចចូលហ្នឹងហើយណាអញ្ចឹងស្ដេចអាថ៌នេះស្ដេចអាថ៌ឆ្កែខ្មៅនេះអត់វាស្រដៀងគ្នាគ្រាន់តែអំណាចវាអត់ដល់គូបាសនាទេអំណាចរបស់ឆ្កែខ្មៅវាអត់ដល់គូបាសនាទេតែវាស្រដៀងគ្នាឆ្កែនឹងធំខ្មៅភ្នែកក្រហមហើយឆ្កែនឹងផ្សែងខ្លួនវាខ្មៅមកហ្នឹងហើយឆ្កែអាថ៌ហ្នឹងណាខ្លួនវាខ្មៅហើយពពួកឆ្កែអាថ៌នេះវាចេញតែថ្ងៃសិលទេថ្ងៃសិលបានវាចេញបើថ្ងៃធម្មតាវាអត់ចេញទេឆ្កែហ្នឹងឆ្កែហ្នឹងក៏នៅក្នុងប្រភេទគ្រូចិញ្ចឹមអាថ៌ហ្នឹងដូចគ្នាចិញ្ចឹមឆ្កែហ្នឹងដូចគ្នាហ្នឹងហើយដល់តែពេលចឹងទៅអូនឯងយល់ថាแล้วក៏ឆ្កែអាថ៌មួយហ្នឹងពេលដែលវាបង្ហាញពេលដែលវាបង្ហាញខ្លួនម្ដងម្ដងគឺវាកម្ពស់និយាយពីកម្ពស់កម្ពស់វា10ម៉ែត្រកម្ពស់ហ្នឹងណាអាហ្នឹងណាអាឆ្កែអាថ៌ហ្នឹង10ម៉ែត្រហ្នឹងហើយភ្នែកវាក្រហមខ្លួនវាខ្មៅហ្នឹងហើយហើយឆ្កែអាថ៌ហ្នឹងវាអត់នៅណាឯងខ្ញុំនិយាយអស់ទៅគ្រូណាចិញ្ចឹមវាវានៅផ្ទះគ្រូហ្នឹងវាអត់ចេញឆ្វេងឆ្វាយដោយគោបាឯងគោបាវានៅអាចដើរចេញត្រឹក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 តាមផ្លូវបានតែអាឆ្កែខ្មៅហ្នឹងអត់ទេវានៅយាមតែកន្លែងហ្នឹងឯងឬក៏កន្លែងនេះជាកន្លែងពិធីគឺវានៅយាមតែហ្នឹងហើយយើងមើលពីចង្ងាយមកឃើញវាមិនមែនលួសព្រលឹងមកលួសព្រលឹងមកចាប់10ម៉ែត្រដែរមកងើយមើលវាអញ្ចឹងហ่ะមនុស្សយើង1ម៉ែត្រអស់ខ្ពស់1ម៉ែត្រ8ត្រូវទេ1ម៉ែត្រ8ម៉ែត្រ9ចុះហើយវា10ម៉ែត្រដែរមកងើយមើលវាអញ្ចឹងហ៎ណាធំណាស់អាហ្នឹងណាហើយអូនឯងយល់ថាវាបើសិនជាវាសលឹងឃើញអាណាអាឋានហ្នឹងណាសលឹងមើលឃើញអាណាវាដឹងតែឯងមើលឃើញវាវាដឹងតែឯងមើលឃើញវាឯងប្រុងហើយវាទៅរកឯងហើយវាទៅរកឯងហើយចាស់ពីដើមណាចាស់ចាស់ពីដើមលោកប្រើប្រភេទអាគមមួយហ្នឹងសម្រាប់តែរបៀបការពារលបងផ្ទះការពារចោលការពារសត្រូវឬក៏អឺរបៀបដូចថាទុកឯងនៅមុខផ្ទះដើម្បីយាមកលាឬក៏មេតបលោកប្រើអាឋានឆ្កែខ្មៅឬក៏អាឋានឆ្កែហ្នឹងណាសម្រាប់ធ្វើជាតបសឹកសង្គ្រាមផ្លូវល្ងិតសន្ធឹកនៃតបគេហៅសន្ធឹកនៃតបឬក៏តបពពុះទឹកហ្នឹងណាអឺអាហ្នឹងគេប្រើអញ្ចឹងទៅកូនម៉ែតែបើសិនជាមានអ្នកណាមួយឃើញវាហើយវាដឹងថាអ្នកឯងឃើញវាវាតាមហើយវាតាមអ្នកហ្នឹងតែគ្រាន់តែវាអត់គ្រោះថ្នាក់ដល់ថ្នាក់យើងស្លាប់យើងអីទេតែវាគ្រាន់តែមកតាមធ្វើឲ្យយើងខ្លាចធ្វើឲ្យយើងខ្លាចណាធ្វើយើងលួសព្រលឹងដែរពួកហ្នឹងនឹងអាឋានឆ្កែខ្មៅហើយអាឋានឆ្កែខ្មៅនេះខ្ញុំនិយាយអស់មួយទៀតតែចាស់ពិធីក្នុងការប្រសាទពួកអាឋានមួយហ្នឹងអត់ប្របាឯងយកពឹសប្រក្រាបពឹសយកទឹកនោមឆ្កែខ្មៅប្រសាទអាឋានខ្មៅអាឋានឆ្កែខ្មៅដូចគ្នាប្រើទឹកនោមឆ្កែខ្មៅតែអត់យកទឹកនោមញីទេណាយកទឹកនោមឈ្មោលណែយកទឹកនោមឈ្មោលអត់យកញីទេអាហ្នឹងរបៀបប្រក្រាបវាចង់ឲ្យអាឋានឆ្កែខ្មៅមួយនឹងសាបគេប្រើទឹកនោមឆ្កែខ្មៅឈ្មោលនឹងឲ្យយកឲ្យបាន7ក្បាលយកឲ្យបានទឹកនោមឆ្កែហ្នឹងឲ្យបាន7ក្បាលយកទៅប្រសាទអាឋានហ្នឹងទៅដូចថាអាឋានមួយហ្នឹងមួយសន្លឹកអញ្ចឹងឲ្យចាក់ទឹកនោមវា7ឆ្កែ7ហ្នឹងទៅសាបហើយអាឋានហ្នឹងសាបហើយតែគាត់ថាអ្នកទាំងនេះមិនខ្លាចទេព្រោះអាឋានហ្នឹងវាមិនមែនជាអាឋានប្រភេទក្នុងការធ្វើឲ្យមនុស្សស្លាប់ឬក៏វាទៅបំផ្លាញមនុស្សដូចគោបាឯងវាគ្រាន់តែយាមកលានេះOK គ្រប់គ្នា OK គុំនេះខ្ញុំមើលម៉ោងសិនមួយហ៎1ម៉ោងហើយណាតើគុំនេះអាចមានអីត្រូវសួរទេចុងម៉ោងគុំនេះអាចសួរបានតើខ្ញុំនៅហ្នឹងខ្ញុំឆ្លើយជាមួយអ្នកទាំងអស់គ្នាសួរបានតែសួរឲ្យមានរបៀបរបបណាប្រយ័ត្នសួរខុសរបៀបរបបសពងក្បាលនឹងឯងយកហើយចង់ស្ដាប់បងនិយាយចាស់ហ្នឹងស្ដាប់ទៅតាបើបងនឹងនិយាយស្ដាប់ទៅតាត្រូវជេរគ្នាក្មេងអត់សិលធម៌ឯងតែបើក្មេងជេរចាស់ចាស់ជេរក្មេងអញជេរវិញហើយអាណាជេរអញជេរវិញហើយបងប្អូនសបិនឃើញខ្លួនឯងប្រឡាក់ឈាមហើយដើរជុំវិញមឈូសបើឈាមបើសិនជាដេកសັບឃើញឈាមលៀបតែបើមឈូសអនឯងមានគ្រោះបងអ៊ីស្លាមមែនថៃអូនសួរតៃអ្នកទាំងអស់គ្នាកុំសួរយល់សពច្រើនពេកណាកុំសួរយល់សពច្រើនពេកបើសួរសួរពាក់ព័ន្ធជាមួយនឹងស្នេហ៍មួយអីផ្សេងមកមិនបាច់សួរយល់សពពេកខ្ញុំខ្ជិលឆ្លោយប៉ាឡាយម៉ោងប៉ុន្មានម៉ោង4ទៀតភ្លឺម៉ោង4ទៀតភ្លឺចាំមើលឡាយឡាយហីហើយគេថាហ្នឹងអញឡាយអញអញអានេះអញថតទុកមែនពីប៉ិនសួរណាដល់ពេលឲ្យសួរវាសួរភ្លឺមកហ្មងបងឡាយម៉ោងប៉ុន្មានអញគង់ថតទុកតែហ្នឹងហ៎ឡាយរឿងខ្មោចម៉ោង4ទៀតភ្លឺម៉ោង5ហ៎បានឡាយហើយចាំបើកដាក់ម៉ោងរោងើបស្ដាប់ទៅទៀនរឿងខ្មោចម៉ោង5ភ្លឺអានេះថតទុកឯងអានេះថតមួយឆ្នាំមុនហ្នឹងអាវីដេអូហ្នឹងពងនេះហ្នឹងអានេះថតទុកតាំងមួយឆ្នាំមុនណោះអាម៉ោងយើងកំពុងឡាយហ្នឹងវាសួរយើងឡាយម៉ោងប៉ុន្មានអានេះថតទុកតាថតទុក2015តែយកមកចាក់ផ្សាយ2023បងអាយុច្រើនណាស់បើអាយុច្រើនតែមុខនៅស្អាតណា30ជាងណាអូន34 35ហ្នឹងមើល34 35ហ្នឹងណាមុខនៅញញឡើយណា34 35ហ្នឹងសាច់អាយុ20ឆ្នាំអាតើត្រូវគ្រាប់នឹងមុខដូចក្តិតអាយុ20ឆ្នាំមុខចាស់ជាងអញ35ទៀតឯងណាដូចមិញដូចញោមមិញខ្ញុំឃើញប្រគុណម្ចាស់មួយអង្គលោកលោកខមមិនខ្ញុំលើញោម CA សាច់នៅចាំម៉េះគុណម្ចាស់កណាឃើញតែកណាខ្ជិល reply មិញអត់តាបានទេបើថាសួរអីផ្លៃផ្លៃចឹងបាច់សួរទេតាបានទេតោះនេះជួបគ្នាថ្ងៃស្អែកបន្តទៀតណាអរគុណច្រើនជម្រាបលា។